តែមកក៏ដឹងថាអ្នកជាមនុស្សស្រីសំណាងខ្លាំងប៉ុណ្ណាដែរបើមាន7ចំណុចនេះមនុស្សស្រីគ្រប់គ្នាប្រកាសជាចង់ដឹងថាខ្លួនឯងមានសំណាងឬអត់ហើយមើលទៅកុំមកអង្យូមកតាមដានពីលក្ខណៈសម្បត្តិពេញលេញដែលនារីមានសំណាងមាននៅជាប់ខ្លួន1. ចិញ្ចើមខ្ពស់បើអ្នកចន្លោះរវាងភ្នែកនិងចិញ្ចើមខ្ពស់ត្រូវបានចាត់ទុកថាជាមនុស្សមានសំណាងប្រសិនបើចិញ្ចើមធំហើយទូលាយបញ្ជាក់ថាអ្នកជាមនុស្សស្រីមានទេពកោសលស្ត្រីមានចិញ្ចើមបែបនេះមានសំណាងក្នុងការធំធាត់នៅក្នុងគ្រួសារអ្នកមាននិងទទួលបានទ្រព្យសម្បត្តិរបស់ជីដូនជីតាឬឪពុកម្ដាយពេលពួកលោកចាកចែកឋានពួកគេក៏នឹងមានឱកាសរៀបការជាមួយអ្នកមានអំណាចដែលមានស្ថានភាពហិរញ្ញវត្ថុល្អ 2. មុខពេញស្ត្រីដែលមានរង្វង់មុខពេញជារឿយៗងាយស្រួលមានទំនាក់ទំនងសុភាពរៀបសារនិងមានចិត្តល្អនៅក្នុងគ្រួសារនាងគឺជាភរិយាដែលមានទំនួលខុសត្រូវគិតគូរពីប្តីពីផ្ទះនិងឪពុកម្ដាយយ៉ាងខ្លាំងអ្នកមានមុខបែបនេះទទួលបានស្ថិរភាពសេដ្ឋកិច្ចពេញមួយជីវិតរបស់ពួកគេ 3. បបោមាត់ជិចជ្រៅស្ត្រីដែលមានបបោមាត់ដូចនៅក្នុងរូបនេះគឺពិតជាមានសំណាងមែនទែននាងជាមនុស្សមានភាពឆ្លាតវៃជាអ្នកដែលអាចឲ្យឪពុកម្ដាយពឹងពាក់ពេលចាស់ចំណុចពិសេសមួយទៀតគឺមានអាយុវែងប្រកបដោយសុខភាពល្អ4. ច្រមុះខ្ពស់ច្រមុះត្រូវបានគេចាត់ទុកជាកន្លែងមានរាសីខ្ពស់បំផុតស្ត្រីម្នាក់ដែលមានច្រមុះខ្ពស់ជាញឹកញាប់ត្រូវគេមើលឃើញថាពោពេញដោយសំណាងនិងអំណាចពួកគេនឹងទទួលបានជោគជ័យក្នុងអាជីពក៏ដូចជាមានគ្រួសារដែលសប្បាយរីករាយដូចនេះហើយទើបបានជាមនុស្សស្រីមួយចំនួនខំទៅធ្វើច្រមុះឲ្យខ្ពស់5. ត្រចៀកធំស្ត្រីមានឆ្អឹងត្រចៀកធំមានសំណាងមួយគឺជីវិតគ្មានភាពស្មុគស្មាញនិងជាមនុស្សមានចិត្តសប្បុរសពួកគេជាស្ត្រីដែលស្រឡាញ់ប្តីស្រឡាញ់កូនកូនហើយមានឆន្ទៈលះបង់ដើម្បីគ្រួសារ 6. ចិញ្ចើមស្អាតច្បាស់ណាស់ដែលថាស្ត្រីមានចិញ្ចើមខ្មៅក្រាស់ជីវិតមានភាពកក់ក្ដៅជានិច្ចបន្ទាប់ពីអាពាហ៍ពិពាហ៍ពួកគេក៏មានសល់ទ្រព្យជាច្រើនហើយពេលវ័យចំណាស់ពួកគេក៏រីករាយនឹងទ្រព្យសម្បត្តិនិងសុខភាពបរិបូរណ៍ 7. ផ្នែកធំពណ៌ខ្មៅស្ត្រីម្នាក់ដែលមានផ្នែកធំពណ៌ខ្មៅនិងសដែលបែងចែកគ្នាយ៉ាងច្បាស់ជាមនុស្សមានទេពកោសលតាក់ទាញមនុស្សភេទផ្ទុយគ្នាពួកគេជាមនុស្សឆ្លាតវៃមានទស្សនៈនយោបាយមានគំនិតរៀបចំល្អនិងរក្សាភាពស្ងប់ស្ងាត់នារីមានលក្ខណៈបែបនេះត្រូវបានគេព្យាករថាក្រោយព្រៀបអាពាហ៍ពិពាហ៍ជីវិតនឹងសុខសប្បាយគ្រួសារមានសុភមង្គលនិងកូនប្រកបដោយគន្លងធម៌ចា៎ចំណុចដែលនាងខ្ញុំបានលើកឡើងខាងលើសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណចំពោះការតាមដានទស្សនារាល់វីដេអូរបស់ Channel ផ្លែផ្លែនាងខ្ញុំសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងថ្មីៗបន្ថែមទៀត